រាល់ថ្ងៃគ្មានតែចង់ផឹកអីណាស់ណាទេចង់ក្បែរបងច្រើនជាងចង់ផឹកមួយចង់ក្បែរបង99អីចឹងណាសាក់គ្មានបងមើលតយូរមិនផឹកនៅនឹងយប់ឡើងគឺអត់មានធ្វើអីទេក្រៅពីជុំក្បាលគ្នាផឹកព្រោះអីវាអត់មានកន្លែងដើរលេងម៉ោង6ម៉ោង7អីគេចូលដេកអស់ហើយហើយដោយពួកខ្ញុំហ្នឹងមកចូលដេកម៉ោង6ម៉ោង7មិនសមអញ្ចឹងមានតែជុំក្បាលគ្នាផឹកហើយបើថាមិនផឹកទេគឺអត់បានជួបគ្នាទេក្រុមហ្នឹងជួបបែបធម្មតាធម្មតាក្រងអង្គុយញ៉ាំអីគឺជួបអត់កើតទេតែជួបគ្នាហើយគឺមានតែផឹកតែប៉ុណ្្នឹងឯងបុរសម្នាក់ហ្នឹងគាត់និយាយថាបើសិនជាខ្ញុំមិននៅស្រុកគាត់ក៏មិនសូវជាផឹកប៉ុន្មានដែរតែបើខ្ញុំនៅគឺគាត់ត្រូវតែផឹករាល់ថ្ងៃដើម្បីយល់លេះបានជួបមុខខ្ញុំ អូយអៀនណាខ្ញុំធ្វើជាចង់ផឹកដើម្បីបានក្បែរគេហើយគេធ្វើជាចង់ផឹកដើម្បីបានក្បែរខ្ញុំអូយចិត្តដូចគ្នាសាហាវតែគ្រឿងក្លែមដូចជារោគរ៉ាក់ដល់ហើយនៅនឹងពិបាកអាអញ្ចឹងបានពួកខ្ញុំតែងតែលួចមន់លួចទាដោយសារវាអត់មានអីក្លែមវាអត់មានអីលក់បើតកកវិញត្រូវម៉ោង7អីគេបិទអស់ហើយទិញលេងបានហើយមានតែស្រាឯដែលពួកខ្ញុំអាចទិញបានដល់ម៉ោងប្រហែលក៏ទិញបានដែរដោយសារតែអ្នកលក់បងប្អូនទៅយើងចេះតែទៅគោះទ្វារគេណាថ្ងៃនេះតកែតលងឧបត្ថម្ភត្រីខមកកំពុងដល់វងផឹករបស់យើងអើយអាណាផឹកក្លែមត្រីខល្មិនទេវាមិនដែរនិយាយលេងសើចអីកូនធីមខ្ញុំម្នាក់ម្នាក់សិតតែតកែមិនធម្មតាណាខ្លះតកែអត្រាក់ខ្លះតកែតលងនិយាយទៅសិតតែសទ្ធិលាក់មុខហ្មងសទ្ធិស្រុកស្រែអញ្ចឹងបើឆ្ងល់ទេថាហេតុអីក៏នៅស្រុកស្រែសោះតែមានលុយផឹករាល់ថ្ងៃអ្នកស្រែមែនតែគេមិនមែនអ្នកក្រណាជីវិតគេធូរធារមកគួសមមកល្មមមានលុយផឹកប្រចាំថ្ងៃដោយមិនខ្វះខាតណាផឹកតតែធ្លាយសួតហូរស្រាចេញក្រៅក៏មិនទាន់អស់លុយដែរនិយាយទៅម្នាក់ម្នាក់លុយខាប់ដូចទឹកគ្រឿងអញ្ចឹងអូយក៏ទៅខ្ញុំពិតជាសំណាងមែនដែលចូលមកនៅស្រុកភ្លាមបានរួមធីមជាមួយនឹងពួកសេដ្ឋីលាក់មុខអស់ហ្នឹងសំណាងខ្លាំងណាស់គ្រាន់ជាងអ្នកខ្លះឥឡូវដល់វគ្គស្រាអស់ហើយឃើញឯស្រុកខ្ញុំគឺថាល្ងឹតឈឹងហ្មងម៉ោង6ម៉ោង7អីគឺល្ងឹតតែម្ដងតែនេះមិនមែន6 7ទេម៉ោងមិន10ទេគ្រាន់ថាតែចាប់ដើមម៉ោង6 7គឺវាស្ងាត់ស្ងាត់យកតែមែនទេខ្ញុំមកបាបធ្ងន់ដោយសារតែដាស់អ្នកលក់ទិញស្រារាល់យប់នឹងឯងពេលខ្លះគិតថាទិញទុកដែរតែយកទៅទុកឯណាបើយើងទិញហើយគ្មានទូដាក់វាមិនតិចហាពេលមិនតាន់ផឹកយើងគិតថាផឹកតែបន្តិចនឹងតែដល់ពេលស្រាចូលខ្លួនវាមានណាវាចេះចង់ថែមរហូតបរិសម្នាក់ហ្នឹងឯងដែលនាំខ្ញុំខូចពីមុនខ្ញុំមិនដល់ថ្នាក់ហ្នឹងទេខ្ញុំផឹកអស់ប៉ុណ្ណាប៉ុណ្ណឹងគឺអត់ចេះមកដាស់អ្នកលក់ឯងតែបរិសម្នាក់ហ្នឹងអ្នកបរៀនចាគឺបរៀនខ្ញុំឲ្យខូចយកតែមែនទេខ្ញុំខ្លាចជាមនុស្សស្រីខូចគឺដោយសារតែបរិសម្នាក់ហ្នឹងវាបាក់ត្រង់ថាមានស្រាហើយអត់អីក្លែមនឹងហ្មងមួយរយៈហ្នឹងដូចជាគ្មានមន់លួចសោះនាំគ្នាលួចពេកពេកទៅលួចឡើងអស់ហលីងហលីងលុតមន់ក៏លួចត្រីក៏លួចឥឡូវអស់អីលួចហើយមានតែលួចគោម្ដងហើយមើលទៅជំរឿវគ្គក្រោយប្រហែលជានាំគ្នាសាកលួចគោម្ដងហើយបានមានអីក្លែមជ្រុលតែលួចឲ្យលួចឲ្យវាណាណីមើលឥឡូវមុននឹងលួចគោគឺយើងសុំលួចត្រីមួយថ្ងៃទៀតសិនព្រោះអីយើងពិបាកអត់មានអីក្លែមទេវេទនាណាអាផឹកអត់មានអីក្លែមហ្នឹងគិតគិតទៅអ្នកផឹកតស៊ូម៉េះតស៊ូសាហាវយទៅតស៊ូដោយមិនខ្លាចឧបសគ្គអីទាំងអស់មើលល្ងឹតជឹងក៏នាំគ្នាមកកើតដែរបើធ្វើការតស៊ូបានប្រពន្ធហ្នឹងមិនដឹងជាល្អយ៉ាងណាឯណោះអើយសុំខ្លាចឲ្យនិយាយមែនបានហើយខ្លាចខ្លាំងសម្រាប់តែចប់ហើយបាយបាយ។